បាទព័ត៌មានពីខេត្តប្រសិទ្ធអនុឯណោះអាជ្ញាធរខេត្តនេះបានអះអាងថាចំនួនជនជាតិចិនសម្រុកចាញ់យ៉ាងគំហុកកាលពីថ្ងៃទី27និងថ្ងៃទី31ខែសីហាកន្លងទៅហើយសម្រុកចូលខេត្តនេះតាមពលានយន្តហោះកេងកងនឹងគឺប្រហាប់ហេតុគ្នាមិនពាក់ព័ន្ធនឹងការបិទលបែងភ្នាល់តាមអ៊ីនធឺណិតឬក៏អនឡាញនោះទេអ្នកនាំពាក្យសាលាខេត្តប្រសិទ្ធអនុលោកខៀងភិរមប្រាប់អាស៊ីសេរីថាចំនួនជនជាតិចិនចាក់ចាញ់នៅក្នុងមួយជើងមានប្រហែល 3,000 នាក់ក៏ប៉ុន្តែលោកថានៅថ្ងៃដែលជនជាតិចិនចាក់ចេញនោះក៏មានជនជាតិចិនផ្សេងទៀតបានចូលមកខេត្តប្រសិទ្ធអនុជាង 2,000 អ្នកវិញដែរលោកខៀងភិរមអះអាងថាការសម្រុកចេញរបស់ជនជាតិចិនគឺជារឿងធម្មតាដោយសារតែលោកអះអាងថាមិនជាប់ពាក់ព័ន្ធនឹងការប្រកាសឲ្យបិទហ្គេមអនឡាញទេលោកបញ្យល់ថាជនជាតិចិនទាំងនោះអ្នកខ្លះដល់ថ្ងៃផុតកំណត់ទៅថាការងាររបស់ខ្លួនទៅហើយឯអ្នកខ្លះទៀតគឺជាភ្ញៀវទេសចរដែលត្រូវត្រឡប់ទៅប្រទេសខ្លួនវិញដោយយើងយកការបិទកាស៊ីណូអនឡាញទៅភ្ជាប់ជាមួយនឹងការចិញ្ចោលរបស់ភ្ញៀវទេសចរអន្តរជាតិវាអត់ទាន់លោសេចក្ដីមកនេះណាគឺអត់ទាន់ត្រឹមត្រូវ 100% ទេពួកការលើកឡើងរបស់អ្នកដែលគាត់វិភាគអ្នកយល់ឃើញអានេះជារឿងរបស់គាត់តែជារួមរដ្ឋបាលខេត្តគឺយើងគោរពទៅតាមការសម្រេចរបស់រាជរដ្ឋាភិបាលបាការចាក់ចេញរបស់ជនជាតិចិនធ្វើឡើងក្រោយពេលដែលមានរដ្ឋនាំរបបក្រុងភ្នំពេញប្រកាសឈប់ផ្ដល់អាជ្ញាប័ណ្ណអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនអេឡិចត្រូនិកនិងតាមអ៊ីនធឺណិតទាំងក្នុងនិងក្រៅប្រទេសចាប់តាំងពីថ្ងៃទី18ខែសីហាតទៅលោកហ៊ុនសែនយល់ថាពួកអក្រិតជនបរទេសមួយចំនួនបានជ្រកក្រោមរូបភាពលបែងភ្នាល់ប្រភេទនេះដើម្បីជំរិតទារប្រាក់ពីជនរងគ្រោះទាំងនៅក្នុងនិងក្រៅប្រទេសដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយសង្គមអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តប្រសិទ្ធអនុអ្នកស្រីជីបសុធិរីមិនធ្លាប់ឃើញជនជាតិចិននៅខេត្តប្រសិទ្ធអនុសម្រុកចាក់ចេញខ្លាំងបែបនេះទេអ្នកស្រីយល់ថាការចាក់ចេញយ៉ាងគំហុកនេះទំនងជាមិនពាក់ព័ន្ធនឹងការប្រកាសបិទភ្នាល់លបែងតាមអនឡាញទេព្រោះអាជ្ញាធរមិនបានដកហូតអាជ្ញាប័ណ្ណធ្វើអាជីវកម្មលបែងភ្នាល់តាមម៉ាស៊ីនឬក៏អនឡាញទេគឺទុកឲ្យផុតកំណត់អាជ្ញាប័ណ្ណនិងមិនចេញអាជ្ញាប័ណ្ណបន្តឲ្យតែប៉ុណ្ណោះមានបណ្ដាញសង្គមភាគច្រើនដែលឃើញអញ្ចឹងគេក៏ស្ែបន្តគ្នាទៅហើយទទួលនឹងរដ្ឋាភិបាលគាត់ប្រកាសបិទអាហ្នឹងទៅគេសង្ស័យថាពួកគាត់នឹងចាក់ចេញទៅដោយសារតែរដ្ឋាភិបាលប្រកាសឲ្យបិទហ្គេមអនឡាញហ្នឹងប៉ុន្តែការប្រកាសរបស់រដ្ឋាភិបាលមិនមែនបានពីណាថាទៅបិទគេឆៅឆៅភ្លាមភ្លាមណាពួកអាហ្នឹងគេមានពីកត់អនុញ្ញាតដែរហ្នឹងអញ្ចឹងកាលណាអត់ទាន់ចប់កិច្ចសន្យាមិនទៅបិទគេបានព្រោះអីយើងបានផ្ដល់ការអនុញ្ញាតឲ្យគេប៉ុន្តែថាផ្អាកមិនឲ្យមានកិច្ចសន្យាថ្មីក្នុងការលេងលបែងរស៊ីអាលបែងហ្គេមហ្នឹងទឹកកាស៊ីណូធំធំនៅក៏ខឹកក៏ខេងតាំងថ្ងៃហ្នឹងបាទតៃតាអភិបាលខេត្តប្រសិទ្ធអនុលោកយុនមីនធ្លាប់លើកឡើងកាលពីខែកុម្ភៈថាអ្នកវិនិយោគនឹងទេសចរចិនស្នាក់នៅខេត្តប្រសិទ្ធអនុមានប្រមាណជា 70,000 នាក់នឹងបានផ្ដល់ផលវិជ្ជមានច្រើនជួយឲ្យខេត្តប្រសិទ្ធអនុនេះបង្កើនកម្លាំងសេដ្ឋកិច្ចឆាប់រហ័សតែផ្ដល់ផលអវិជ្ជមានតិចតួចដល់ខេត្តនេះតែប៉ុណ្ណោះទោះជាយ៉ាងនេះអំពើហិង្សាករណីឃាតកម្មនិងបទល្មើសដទៃទៀតប្រព្រឹត្តដោយជនជាតិចិនបានកើតឡើងជាញឹកញាប់នៅក្នុងខេត្តនិងក្នុងមូលដ្ឋាននៃខេត្តនេះក្រោយពីថ្លែងការពីលំហូរហូរចូលកំហុកនៃជនជាតិចិននេះបានកន្លះឆ្នាំមកលោកយុនមីនបានសុំឲ្យរបបក្រុងភ្នំពេញដកលោកចេញពីតំណែងដោយសារតែគ្មានសមត្ថភាពគ្រប់គ្រងខេត្តប្រសិទ្ធអនុបន្ទាប់ពីមានហេតុការណ៍បាក់រលំសំណង់គ្មានគុណភាពរបស់ក្រុមហ៊ុនចិនដែលបណ្ដាលឲ្យកម្មករខ្មែរ28នាក់ស្លាប់ក្នុងរងរបួសជាច្រើនអ្នកផ្សេងទៀត